អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសំណាងពិតជាមើលមិនឃើញមែនធ្វើស្រ័យរອບឆ្នាំមិនដែលដឹងសោះថាមានរបស់ចម្លែកផុសចាញ់មកពីស្រ័យសោះនោះគឺជាចាតើជាអ្វីនោះឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រភពបរទេស កាលពីពេលថ្មីៗនេះបច្ចុប្បន្នការផ្ញើប្អូនជាខ្លាំងដែលហេតុការណ៍មួយបានកើតឡើងក្នុងតំបន់ពងពឿយស្រុកបឹងកាវខេត្តបឹងកាវនៃប្រទេសថៃបន្ទាប់ពីបរិមាណអ្នកឈូសឆាយដីដើម្បីធ្វើស្រែតាមរូបមន្តថ្មីដែលខ្លួនទៅតារៀនមួយគាត់បានឈូសឆាយដីបានជីកជំរឹមួយម៉ែត្រ30សង់ទីម៉ែត្របន្ទាប់មកគាត់ទុកចោលហើយក៏ទៅផ្ទះសិន ស្រាប់តែថ្ងៃស្អែកមកមើលទៅប្រទេសឃើញវត្ថុបុរាណជាច្រើនដល់ខ្លួនមិននឹកស្មានដល់គាត់ក៏បានតេតងមន្ទីរវិចិត្រសិល្បៈខេត្តខនកេនឲ្យមកត្រួតពិនិត្យវត្ថុបុរាណតើវាជាវត្ថុបុរាណសម័យណាហើយអ្វីបានជាមកនៅទីនេះអ្នកភូមិបានដឹងដំណឹងក៏នាំគ្នាទៅមើលតាំងពីព្រឹករហូតដល់យប់ គាត់បានប្រមូលវត្ថុបុរាណមកទុកក្នុងផ្ទះរបស់គាត់ដើម្បីឲ្យអ្នកភូមិជួយមើលថែរក្សាមួយរយៈសិនទើបបញ្ជូនទៅកាន់សារមន្ទីរចាស្មានមិនដល់ពិតមែនថានៅក្នុងស្រែរបស់បុរសរូបនោះបែរជាមានវត្ថុបុរាណជាច្រើនមិនដឹងថាជាវត្ថុបុរាណរបស់សម័យកាលណានោះទេយើងឃើញថាគឺពិតជាប្លែកភ្នែកតែម្ដង ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា